សួស្តីម្ចាស់អាជីវកម្មនៅក្នុង Deal ទាំងអស់គ្នាវីដេអូនេះខ្ញុំចែកម្លែកពីការបញ្ជាទិញរបស់ភ្ញៀវអញ្ចឹងក្រុមហ៊ុនយើង update ថ្មីអញ្ចឹងជាដំបូងនេះចូលមើលមកយើងឃើញគេបញ្ជាទិញមួយអញ្ចឹងវាខុសពីមុនទេកន្លែងនេះគេ pay ជាលុយសុទ្ធ cash អញ្ចឹងចុចពាក្យ pending ហ្នឹងហើយហើយយើងយកពាក្យ complete មកវា load complete ហើយកន្លែងនេះ delivery អញ្ចឹងកន្លែងដឹកជញ្ជូនអញ្ចឹងយើងរើស create មកជា create វានឹង load ពាក្យចឹងគេគេឲ្យយើង confirm ចុចពាក្យ confirm មកអញ្ចឹងវានឹងចេញរូបភាពបែបនេះអញ្ចឹងវាគ្រីសបាន2ហើយនៅមួយទៀតអញ្ចឹងវាដើម្បីគ្រីសបាន3អញ្ចឹងឲ្យយើងចុច create មកអញ្ចឹងកន្លែងនេះគេតួតែយើងដឹកជញ្ជូនតាមរយៈអីគេតាមរយៈក្រុមហ៊ុនតាមអីចឹងអញ្ចឹងខ្ញុំរើសវិក័យប័ត្រ invoice invoice វិក័យប័ត្រយក invoice ហ្នឹងមកអញ្ចឹងកន្លែងនោះបើយើងអត់ចេះយើងអាចយកទៅ translate បានភាសាហើយបន្ទាប់មកយើងត្រូវ upload នេះកន្លែងនេះ upload វិក័យប័ត្រឥឡូវខ្ញុំមានវិក័យប័ត្រខ្ញុំសុំទៅយករូបវិក័យប័ត្រហ្នឹងវិក័យប័ត្រហ្នឹងមានន័យថាដូចជាយើងទិញលក់អីចឹងណាអញ្ចឹងយើងទៅតាមផ្សារទំនើបអីចឹងគេតែចេញវិក័យប័ត្រឲ្យយើងអាហ្នឹងគេហៅវិក័យប័ត្រនេះវិក័យប័ត្រចុច upload មកអញ្ចឹងពេលដែលយើង upload ហើយវានឹងចេញរូបរាងបែបនេះអញ្ចឹងត្រង់នេះគឺយើងអត់អាចធ្វើអីទៀតបានទេយើង upload ហើយហើយយើងចាំតែខាងក្រុមហ៊ុនគេត្រួតពិនិត្យហើយហើយខាងភ្ញៀវយើងគាត់បានទទួលអីវ៉ាន់ហើយគឺគាត់នឹងអឺចុចពីនៅក្នុងអឺ D របស់គាត់នៅម្ខាងទៀតដែលអ្នកទិញគាត់នឹងចុចទៅវានឹងគ្រីស3ហើយនេះកន្លែងនេះ send កន្លែងនេះតិចទៀតវាអត់ចេញពាក្យ send វាចេញពាក្យ send តែវានឹងចេញពាក្យមួយទៀតដើម្បីឲ្យយើងចុចទទួលបានអញ្ចឹងអឺហើយជាប្រើពេលតាមជាក់ស្ដែងយើងចាំមើលខាងក្រុមហ៊ុនទៅត្រួតពិនិត្យហើយហើយខាងភ្ញៀវគាត់ទទួលបានអីវ៉ាន់គាត់ចុចបានអាហ្នឹងគឺយើងអាចបញ្ជាទិញបាន100%បញ្ជាទិញទំនិញយើងគាត់បានទទួលអីវ៉ាន់ហើយអញ្ចឹងយើងចូលមកឌីយើងចូលកន្លែង order របស់ភ្ញៀវហ្នឹងមកយើងចាំមើលពេលដែលយើងផ្ញើវិក័យប័ត្រទៅគាត់ហើយអញ្ចឹងពេលដែលគាត់ទទួលបានអីវ៉ាន់ហើយវានឹងចេញតម្រងមកវាគ្រីសទាំង3ហើយតែបានយើងបាន upload វិក័យប័ត្រផ្ញើទៅគាត់ហើយអញ្ចឹងនេះវា load វាអានេះ complete ហើយកាក់ក៏កាត់ចេញហើយ cash ក៏យើងបានទទួលដែរលុយសុទ្ធពីភ្ញៀវហើយ delivery នេះក៏បានដឹកជញ្ជូនដែរផ្ញើឲ្យភ្ញៀវហើយអញ្ចឹងភ្ញៀវគាត់នឹងបានទទួលឲ្យបានហ្នឹងហើយអញ្ចឹងការ update ហ្នឹងខ្ញុំនិយាយថាក្រុមហ៊ុនត្រួតពិនិត្យហ្នឹងគឺក្រុមហ៊ុនគេនៅជាអាជ្ញាកណ្ដាលអញ្ចឹងក៏តអ្នកទិញនឹងក៏ទទួលបានអីវ៉ាន់បានគាត់ចុច complete ឲ្យយើងបានជោគជ័យ100%បើសិនជាអ្នកអ្នកទិញអីវ៉ាន់របស់យើងហ្នឹងគាត់អត់ចុចទេអត់ថាបានទទួលអីវ៉ាន់ទួអីទេគឺយើងអត់អត់អាច complete បានអញ្ចឹងយើងអស់ចុះមកក្រោមប្រអស់មកយើងឃើញនេះលេខកូដនៃការដឹកហើយអានេះវិក័យប័ត្រយើងផ្ញើទៅភ្ញៀវហ្នឹងដូចជាបើយើងផ្ញើទៅតាមបដបុណ្យធម្មអីអាហ្នឹងគឺជាវិក័យប័ត្រហ្នឹងហើយតែនេះដោយសារខ្ញុំយកវិក័យប័ត្រភ្ញៀវទិញហ្នឹងដាក់ទេអញ្ចឹងក៏ខាងក្រុមហ៊ុនគេឃើញហើយក៏ភ្ញៀវគាត់ចុចទទួលហើយគឺគ្រីស3ដូចគ្នាអញ្ចឹងកន្លែងហ្នឹងយើងព្យាយាមដាក់អ្វីដែលពិតប្រាកដទៅបើសិនជាជាទិញយើងដឹកមានក្រុមហ៊ុនដឹកជញ្ជូនពិតប្រាកដយើងដាក់វិក័យប័ត្រហ្នឹងដាក់នៅក្នុងហ្នឹងទៅអាហ្នឹងគឺកន្លែងដាក់អញ្ចឹងការបញ្ជាទិញ update ថ្មីគឺឥឡូវគឺយើងធ្វើបែបនេះ។